អ្នកនាងវ៉ាន់ឌីតើអ្នកនាងកំពុងតែធ្វើអ្វីហ្នឹងខ្ញុំបានរៀបចំម្ហូបពេលព្រឹកហើយជួយអ្នកនាងទៅបរិភោគចាស់អូបងឡានខ្ញុំកំពុងតែធ្វើកិច្ចការសាលាហ្នឹងបន្តិចទៀតខ្ញុំធ្វើកិច្ចការហើយខ្ញុំនឹងចុះទៅហូបហើយអរគុណបងហើយណាចុះអ្នកនាងវ៉ាន់ឌីអត់ទៅរៀនគួរទេឬចាខ្ញុំទៅតើតើតែខ្ញុំបរិភោគអាហារពេលព្រឹកហើយសិនបានខ្ញុំទៅអញ្ចឹងខ្ញុំទៅមុនហើយណាអ្នកនាងចាបងឡានទៅចុះអត់អីទេហើយរៀបចំអីវ៉ាន់អាងតែញ៉ាំបាយហើយអាងតែរៀនគួរព្រឹកនេះមានអារម្មណ៍ថាស្រស់ស្រាយដល់ហើយរៀបចំឲ្យលឿនសិនអាងប្រញាប់ទៅញ៉ាំបាយអូយមកបងឡាយណាឆ្ងាញ់រាល់ព្រឹកតែម្ដងហើយនេះមិនឲ្យខ្ញុំសរសើរមិនបានទេត្រូវហើយម្ហូបដែលខ្ញុំធ្វើត្រូវតែឆ្ងាញ់អ្នកនាងវ៉ាន់ឌីនិយាយអញ្ចឹងលោកប្រុសនិងអ្នកស្រីមកផ្ទះវិញពេលណាទៅខ្ញុំក៏មិនដឹងដូចគ្នាព្រោះអីប៉ាម៉ាក់ខ្ញុំចេញទៅមិនបានប្រាប់ថាគាត់មកពេលណាដែរអូមិនអីទេចឹងខ្ញុំគ្រាន់តែសួរចង់ដឹងសុខទុក្ខពួកគាត់ប៉ុណ្ណោះបងឡានខ្ញុំហូបហើយខ្ញុំទៅរៀនគួរសិនណាចាអ្នកនាងវ៉ាន់ឌីថ្ងៃនេះមករៀងយឺតបន្តិចហើយខ្លាចតែលោកគ្រូគាត់ថាឲ្យតែមិនអីចាំពេលចូលទៅដល់ថ្នាក់ចាំសូមលោកគ្រូចូលរៀនតើលោកគ្រូខ្ញុំសុំទោសផងថ្ងៃនេះខ្ញុំរៀងមកយឺតបន្តិចតែខ្ញុំមានធរៈបន្តិចបន្តួចហ្នឹងណាលោកគ្រូអូមិនអីទេកូនទៅអង្គុយទៅលោកគ្រូមានថាអីណាបើកូនមានធរៈមិនអីទេទៅអង្គុយកន្លែងកូនចុះចាអរគុណលោកគ្រូវ៉ាន់ឌីមិនអីនេះមករៀងយឺតម្ល៉េះឯងមានធរៈអីមែនហើយយើងគ្មានធរៈអីទេព្រឹកមិញយើងផ្លេចធ្វើ homework ចឹងទៅក៏ធ្វើដល់ពេលធ្វើឲ្យវារៀងលេតមកបន្តិចតួចទៅអូចឹងឯងចោះយើងស្មានតែឯងមានរឿងអ្វីទៅតាមានរឿងអីទេយើងមិនដែលមានរឿងស្អីទេឥឡូវនេះលោកគ្រូសូមបញ្ជាក់អ្នកទាំងអស់គ្នាថាថ្ងៃនេះថ្នាក់យើងគឺមានសិស្សថ្មីចូលហើយគេគឺជាអភិជនហើយគេក៏ជាសិស្សពូកែមួយរូបផងដែរអញ្ចឹងអ្នកទាំងអស់គ្នាគួរតែខិតខំប្រឹងប្រែងរៀនជាងនេះដើម្បីឲ្យពូកែដូចជាគេអញ្ចឹងណាឥឡូវនេះគេធ្វើដំណើរមកហើយអ្នកទាំងអស់គ្នាចាំអត់មើលថាគេស្អប់ឬមិនស្អប់សិស្សថ្មីពិតជាសំខាន់ខ្លាំងណាស់ Oh my god សួស្តីអ្នកទាំងអស់គ្នាខ្ញុំឈ្មោះឆៃដែលជាសិស្សថ្មីមករៀននៅថ្នាក់របស់អ្នកទាំងអស់គ្នាអូខ្ញុំសូមរាប់អានផងណាគ្មានអីសង្ហាផងម្នាក់មើលទៅដូចជ្រួលជ្រើមដល់អាចាញ់អាយដល់វ៉ាន់ដារបស់ខ្ញុំដាច់ហ្មងមើលទៅដូចគ្មានទំនងផងអូខេកូនឆៃកូនទៅអង្គុយក្រោយវ៉ាន់ឌីទៅណាព្រោះថានៅក្រោយវ៉ាន់ឌីគឺមានតុទូលាយមួយកូនទៅអង្គុយទីនោះទៅណាបាទអរគុណលោកគ្រូអេលីយ៉ាសិស្សថ្មីមកទៅសង្ហាដល់ហើយនេះហើយមើលទៅដូចជាសំនឹងលីយ៉ាអីដល់ហើយមែនតើមើលទៅបងឆៃហ្នឹងដូចជាសំនឹងយើងដល់ហើយគ្មានអ្នកណាអាចយកបងឆៃពីយើងបានទេប្រហែលជាគាត់ក្រាញយើងដែរហើយបានគាត់មកអង្គុយជួយជាមួយយើងមែនអត់មីកប៉ាហើយពួកមីហាច់អើយនឹងឯងសម័យដល់ណាហើយគេយកតែមនុស្សទេគេមិនយកពួកព្រាយពិសាយដោយពួកនឹងឯងទេត្រូវចាំណា
បាត់មកមីខ្ទើយអត់ជីវជាតិគ្មានអ្នកណានិយាយជាមួយនឹងឯងទេយើងនិយាយជាមួយតែគ្នាយើងតា មែនតើយើងនិយាយតែគ្នាយើងសោះនឹងឯងឯកចេះដឹងយ៉ាងម៉េចព្រោះថាបងឆៃគាត់ក្រាស់យើងមែនបើគាត់មិនក្រាស់យើងទេគាត់មិនមែនមកអង្គុយជួយជាមួយយើងទេឯងត្រូវចាំមីខ្ទើយអត់ជីវជាតិ Oh my god សិតលាយើងមិនខ្ទើយអត់ជីវជាតិខ្លួនឯងមុខឡើងកញ្ចប់តែឈ្មោះសិតលីយ៉ាយើងខ្ពើមណាស់មើលមាត់ឡើងកញ្ចប់ចប់ហើយមកដៀលគេខ្ទើយអត់ជីវជាតិយើងខ្ទើយមែនតែយើងមិនចេះហ៊ាវខាច់ដូចនឹងឯងទេមិនកញ្ចប់ ណានឹងខ្ទើយអត់ជីវជាតិនឹងឯងមានសិទ្ធអីក្នុងការដែលមកភ័ក្រយើងមិនចប់ណាចាក់ហែកមកនឹងឯងដល់គុំតិចហើយមានច្បាប់វិញទៅ លោកគ្រូមកពួកអស់នេះវាមកទើខ្ញុំម៉ែហើយវាមកជេរខ្ញុំថាមីខ្ទើយអត់ជីវជាតិវាអត់កត់មេរៀនទេលោកគ្រូដាក់ពីណៃវាទៅលោកគ្រូណែកូនប៉កូនលីដាកូនឯងមិនត្រូវញញែរញ៉ៃគេម៉ោងរៀនទេម៉ោងរៀនកូនត្រូវនាំគ្នាកត់មេរៀនណាកូនកុំញញ៉ៃចង់អត់ល្អប្រយ័ត្នរៀនអត់ទាន់គេណាកូន ចាលោកគ្រូខ្ញុំបានញញែវាលោកគ្រូខ្ញុំគាត់ថាប្រាប់ឲ្យវាគាត់កុំធ្វើចរិតខ្ទួយអត់ជីវជាតិតាលោកគ្រូខ្ញុំសុំតលោកគ្រូជួយញញែ មែនណាលោកគ្រូខ្ញុំគ្រាន់តែណែនាំវាតិចតួចវាថាខ្ញុំរញ៉េរញ៉ៃវាអីណាលោកគ្រូកុំប៉ិនជឿវាពេក មិនបាច់ប្រកែកទេកូនព្រោះអីលោកគ្រូបានឃើញកូនរញ៉េរញ៉ៃមីមែនទៅបានហើយនាំគ្នាកត់មេរៀនទៅកុំឆ្លោះគ្នាអី គូអត់សំណាយមែនតើពីកញ្ចប់អេវ៉ាន់ឌីតោះយើងទៅទិញអីញ៉ាំអីគេចេញលេងអស់ហើយយើងទៅរកអីញ៉ាំតិចអីតាំងពីព្រឹកមកគ្នាមិនទាន់បានញ៉ាំបាយផង គ្នាទៅគ្នានៅប្រហើយមេរៀនមួយទៀតសិនឯងទៅណាព្រោះអីគ្នាញ៉ាំបាយពេលព្រឹកហើយអូខេអញ្ចឹងគ្នាទៅសិនណា ទៅចាស់ friend មើលទៅអ្នកនាងអង្គុយខាងមុខនោះដូចជាសុភាពដល់ហើយលោកធ្វើខ្ចីប៊ីកសិនអ្នកនាងខាងមុខនោះខ្ញុំសុំខ្ចីប៊ីកមួយដើមសិនបានអត់ អាប៉ែមិញហៅអញមែនណាអ៊ុយយើងមិនហ៊ាននិយាយមួយហ្នឹងមិញលោកហៅខ្ញុំមែន បតហ្នឹងហើយខ្ញុំហៅចង់សុំខ្ចីប៊ីកសិនហ្នឹង ហើយមីកលោកឯងទុកនៅក្នុងកតាបខ្ញុំមែនខ្ញុំគ្មានទេ បតអត់មានក៏អត់ទៅចឹងមិញអីស្មានតែសុភាពតាមពិតឡងឆ្នះ ហើយមិនកើតទេទៅផ្ទះសិនឯង ចេះអៀនអីណាយល់ទេ ភាគ1ត្រូវបានបញ្ចប់មិនបាច់រងចាំទស្សនាភាគ2ទេព្រោះថាគ្មានអ្នកខមមិនសុំភាគ2ទេ